លោកច័ន្ទរដ្ឋចៅសង្កាត់រងទី2នៃសង្កាត់សាលាកំរើកក្រុងសៀមរាបរងការរិះគន់ពីពលរដ្ឋថាជាគំរូអាក្រក់មិនសមធ្វើថ្នាក់ដឹកនាំនៅក្នុងសង្កាត់ឡើយ ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Freshy Winter Melon Refreshing Cools